បសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាវិលមកជួបខ្ញុំបាទសាជាថ្មីជាមួយ channel SokhengReader ហើយនៅក្នុងវេលាថ្មីនេះ channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាបាល់ទាត់ជាតិមួយបាទគឺនិយាយតាក់ទងទៅនឹងខ្សែប្រយុទ្ធវ័យក្មេងដែលបច្ចុប្បន្នរូបគាត់កំពុងតែលេងជាមួយនឹងក្លឹបបាទដែលជាម្ចាស់ជើងឯកនៃកម្ពុជាកម្ពុជាកាលពីរដូវកាល2020នោះគឺកីឡាករសៀងចន្ទធាបាទអញ្ចឹងសំណួរអារម្មណ៍បងប្អូនប្រិយមិត្តទៅតាមដាននៅអត្ថបទព័ត៌មានកីឡាបាល់ទាត់ជាតិមួយនោះទាំងស្រុងដូចតទៅសៀងចន្ទធាប្រាប់ពីការប្រកួតដែលខ្លួនចងចាំមិនភ្លេចកាលពីរដូវកាលមុនខ្សែប្រយុទ្ធវ័យក្មេងក្លឹបបឹងកេតកីឡាករសៀងចន្ទធាបានប្រាប់ពីការប្រកួតដែលខ្លួនមិនអាចបំភ្លេចបានកាលពីរដូវកាលមុនគឺការលេងតទល់ជាមួយក្រុមព្រះខារិចស្វាយរៀងក្នុងជើងទី1ជាការប៉ុណ្ណោះចន្ទធាពិតជាទទួលបានជោគជ័យខ្លាំងមែនទែនក្នុងរដូវកាលមុនជាមួយក្លឹបបឹងកេតដែលបានជួយឲ្យក្រុមឈ្នះពានរង្វាន់លីគកំពូលកម្ពុជាជាលើកទី4ក្នុងប្រវត្តិសាស្ត្រក្លឹបនិងចូលរួមជួយក្រុមបង្កើតកំណត់ត្រាមិនចាញ់សោះក្នុងរដូវកាលនេះកីឡាករវ័យ18ឆ្នាំខាងលើបានរួមចំណែករកគ្រាប់បាល់បានសរុបចំនួន14គ្រាប់នៅក្នុងរដូវកាលនេះនៃពានរង្វាន់លីគកំពូលកម្ពុជានិងហ៊ុនសែនខាប់ហើយការប្រកួតដែលរកគេមិនអាចបំភ្លេចបានគឺការលេងតទល់នឹងក្រុមប្រកាសរិទ្ធស្វាយរៀងក្នុងកិច្ចសម្ភាសន៍ជាមួយក្លឹបបឹងកេតកីឡាករចន្ទធាបាននិយាយថាការប្រកួតទល់នឹងប្រកាសរិទ្ធជាការប្រកួតដែលខ្ញុំមិនអាចបំភ្លេចបានគឺដោយសារពេលនោះយើងកំពុងតែឈរនៅក្នុងចំណាត់ថ្នាក់លេខ2ហើយយើងបានជាជំនះក៏បានឡើងទៅកាន់កំពូលតារាងក្នុងការប្រកួតនេះផងដែរខ្ញុំក៏បានរកគ្រាប់បាល់បានដោយប្រើជើងឆ្វេងព្រោះកន្លងមកខ្ញុំតែងតែសុទ្ធបញ្ចូលទីដោយប្រើជើងស្ដាំប្រិមិត្តបងប្អូនអ្នកគ្រប់ត្រូលបាទចំពោះក្លឹបបង្កេតនិងពិសេសគឺសម្រាប់កីឡាករសញ្ញាធិនេះគឺជាការប្រាប់បាទពីអារម្មណ៍ដែលមិនអាចបំភ្លេចបានបាទការប្រកួតកាលពីដើមកាលមុននោះគឺនៅពេលដែលក្រុមរបស់គាត់គឺបង្កេតបាទប្រកួតជើងទី1ប៉ះនឹងក្រុមជើងឯកចាស់កាលពី2019មកគឺក្លឹបប្រកាសស្វាយរៀងដោយកាលនោះគឺបង្កេតក៏កំពុងតែឈរនៅចំណាត់ទី2ព្រៃអាស្វាយរៀងគឺឈរនៅកំពូលតារាងលេខ1ហើយអ្វីដែលកាន់តែធ្វើឲ្យគាត់មិនអាចបំភ្លេចបានទៀតនោះគឺដោយសារតែក្នុងប្រកួតនោះគឺគាត់រកគ្រាប់បាល់បានមួយគ្រាប់ផងដែរហើយការសុំបញ្ចូលទីនោះគឺការប្រើជើងឆ្វេងទៅទៀតព្រោះដោយសារតែរដងគឺចន្ទធាគាត់បញ្ចប់ទីបាទឬក៏សុទ្ធនឹងពាក្យច្រើនប្រើជើងខាងស្ដាំទៅទេតែនោះគឺជាលើកដំបូងហើយដែលគាត់សុទ្ធបញ្ចូលទីដោយប្រើជើងឆ្វេងខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាបាល់ទាត់ជាតិមួយនេះត្រឹមតែប៉ុណ្ណេះជាចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនិងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីនិងភ្លាមៗមុនគេពី Channel Sokheng Reader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា